វណ្ដាខ្លាយជាសិល្បករបំបាយប្រវត្តិសាស្ត្រកម្ពុជាក្នុងព្រឹត្តិការណ៍អូឡាំពិកប៉ារីពេលវេលាល្អពេលវេលាជាមួយគ្រុឌជនមានការភ្ញាក់ផ្អើលអមដោយអារម្មណ៍មោទនភាពយ៉ាងខ្លាំងចំពោះតារារ៉េបម៉ាន់វ៉ាន់ដាដែលក្លាយជាសិល្បករកម្ពុជាដំបូងបានចូលរួមសម្ដែងក្នុងពិធីបិទកីឡាអូឡាំពិកដែលជាព្រឹត្តិការណ៍កីឡាធំបំផុតលើពិភពលោកប្រវត្តិសាស្ត្រថ្មីនេះនាំមកនូវមោទនភាពពន់ពេកក្នុងការបង្ហាញវិស័យតន្ត្រីកម្ពុជាទៅកាន់ពិភពលោកខណៈវ៉ាន់ដាបានស្លៀកសម្លៀកបំពាក់បែបខ្មែរយ៉ាងស្រស់សង្ហានៅលើឆាកដ៏អស្ចារ្យនេះគេចាំបានថាកាលពីយប់ថ្ងៃទី8សីហាវណ្ដាបានបង្ហាប់ប្រាប់អ្នកគាំទ្រថាលោកនឹងមានអ្វីអស្ចារ្យសម្រាប់ស្រុកខ្មែរដែលធ្វើឲ្យអ្នកគាំទ្រស្រែកហ៊ោកញ្ជ្រៀវដោយប៉ាន់ស្មានថាតារាចម្រៀងរូបនេះនឹងទម្លាក់អាល់ប៊ុមថ្មីរបស់ខ្លួនឬក៏រឿងឯកជនភាពប៉ុន្តែអ្វីដែលអស្ចារ្យលើការរំពឹងទុកសឹងតែមិននឹកស្មានដល់ថាអាចកើតឡើងប៉ុន្តែតារាចម្រៀងរ៉េបមានដាវកំណត់មកពីខេត្តព្រះសីហនុរូបនេះអាចធ្វើឲ្យកើតឡើងបានសម្រាប់ប្រទេសកម្ពុជាគឺបង្ហាញវត្តមានសម្ដែងបទ Time to Ride ក្នុងពិធីបិទកីឡាឡាំពិកទីក្រុងប៉ារីសនៅប្រទេសបារាំងការបង្ហាញមុខរបស់កម្ពុជាតារារ៉េបប្រចាំប្រទេសកម្ពុជានៅលើឆាកដ៏អស្ចារ្យព្រឹត្តិការណ៍ដ៏ធំបំផុតនេះបានធ្វើឲ្យប្រជាជនកម្ពុជាសម្ដែងនូវអារម្មណ៍មោទនភាពជាពន់ពេកចំពោះលោកក្នុងការនាំមុខមាត់ប្រទេសកម្ពុជាបង្ហាញនៅលើឆាកអូឡាំពិកនេះជាប្រវត្តិសាស្ត្រដ៏អស្ចារ្យសម្រាប់សិល្បករកម្ពុជាដែលបានដើរក្លាយជាសិល្បករខ្មែរដំបូងបង្ហាញខ្លួនក្នុងវិធីបិទកីឡាអូឡាំពិកនេះក្រៅពីប្រវត្តិសាស្ត្រថ្មីស្រឡាងនេះពីមុនវណ្ដាបានបំពេញប្រវត្តិសាស្ត្រជាច្រើនក្នុងនាមជាសិល្បករខ្មែរជាមួយការសម្ដែងនៅពីមុខផ្ទាល់មនុស្សរាប់ម៉ឺននាក់និងទស្សនិកជននៅតាមគេហដ្ឋានរាប់លាននាក់ដែលទស្សនាពិធីបិទកីឡាអូឡាំពិកទីក្រុងប៉ារីសវណ្ដាបានស្លៀកសម្លៀកបំពាក់ខ្មែរដ៏ស្រស់ស្អាតបង្អួតទៅកាន់ពិភពលោកខណៈឈ្មោះតារារ៉េបកម្ពុជាវណ្ដាបានលេចឈ្មោះនៅលើកាសែតធំធំជាច្រើននៅលើពិភពលោកគូបញ្ជាក់ថាអូឡាំពិកទីក្រុងប៉ារីសឆ្នាំ2024គឺជាព្រឹត្តិការណ៍លើកទី33ដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហារួមទាំងការប្រកួតចាប់ពីថ្ងៃទី24ខែកក្កដាផងដែរក្នុងការប្រកួតនេះមានអត្តពលិកចំនួន1714នាក់តំណាងឲ្យ206ប្រទេសភូចូលរួមប្រកួតប្រជែងក្នុង32ប្រភេទដោយមាន329វិញ្ញាសាសហរដ្ឋអាមេរិកទទួលបានមេដាយមាសចំនួន40ដូចគ្នានឹងប្រទេសចិនប៉ុន្តែបាននាំមុខលើមេដាយប្រាក់ច្រើន44ធៀបនឹង27ដូច្នេះព្រឹត្តិការណ៍អូឡាំពិកឆ្នាំ2028គឺសហរដ្ឋអាមេរិក